ព្រះសិង្ហាចន្ទជីតិមេត្រីនៅក្នុងកិច្ចប្រជុំកម្ពុលដែលធ្វើឡើងនៅថ្ងៃទី9ខែធ្នូឆ្នាំ2020តាមរយៈប្រព័ន្ធវីដេអូសម្តេចឌីជោហ៊ុនសែនប្រមុខនៃរាជរដ្ឋាភិបាលកម្ពុជាបានប្រកាសដាក់វិភាកតិចំនួន7លានដុល្លារទៅក្នុងមូលនិធិសម្រាប់អភិវឌ្ឍអេកម៉េ រដ euh, ្ឋ no ាភិបាលកម្ពុជាបានប្រកាសដាក់វិភាក ਤੀ នចំនួន7លានដុល្លារក្នុងមួយនីតិសម្រាប់អភិវឌ្ឍអេកបេកនេះបតាមលោកកៅកំហុនរដ្ឋមន្ត្រីក្រសួងមហាផ្ទៃអមនាយករដ្ឋមន្ត្រីការប្រកាសនេះបានបញ្បង្ហាញឡើងនៅក្នុងកិច្ចប្រជុំកំពូលនៃយុទ្ធសាស្ត្រកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចអាយយាវ៉ានីចៅប្រយ័មមេគង្គលើកទី9តាមប្រព័ន្ធវីដេអូដែលបានធ្វើឡើងនៅថ្ងៃទី9ខែធ្នូឆ្នាំ2020សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាគឺជាប្រធាន ដឹកនាំកិច្ចប្រជុំកម្ពុជាមួយនេះលោកកាយកំហួនបានបញ្ជាក់យ៉ាងដូចនេះថាក្របខ័ណ្ឌយងមុននេះសម្រាប់អភិវឌ្ឍអិចមេកនៅក្នុងក្របខ័ណ្ឌនេះគឺថៃបានប្រកាសសັນយាដាក់វិភាកទាន200លានដុល្លារសម្ដេចឯកឧត្តមនាយករដ្ឋមន្ត្រីក៏បានប្រកាសដែរថាកម្ពុជានឹងដាក់7លានដុល្លារក្នុងមុននេះសម្រាប់អភិវឌ្ឍកម្ពុជាអភិវឌ្ឍប្រទេសទាំង5នេះក្រោមមូលបដ្ឋភាពជាដៃគូដើម្បីការតបជួបនិងភាពរឹងមាំកិច្ចប្រជុំកម្ពុជាអិចមេកលើកទី9បានពិនិត្យឡើងវិញ នៅកិច្ចសហប្រតិបត្តិការកណ្ដងមកនឹងនៀបពេលអនាគតជាពិសេសនៅលើវិធីនិងមធ្យោបាយដើម្បីពង្រឹងបន្ថែមទៀតនៅកិច្ចសហប្រតិបត្តិការអេមេកឬគ្រប់វិស័យដែលនឹងដើរតួនាទីជាក្របខ័ណ្ឌសាមគ្គីភាពដ៏សំខាន់សម្រាប់ថែរក្សាសន្តិភាពនិងស្ថិរភាពនៅក្នុងតំបន់និងជំរុញការអភិវឌ្ឍរួមគ្នាក្រោយវិបត្តិជំងឺរាជរដ្ឋបាលសកល Covid-19 បាទតាមលោកកៅកំហួនក្នុងកិច្ចប្រជុំនេះក៏បានគូបញ្ជាក់ពីប្រទេសនិងដៃគូអភិវឌ្ឍអេមេកផងដែរដែលនៅក្នុងក្រុម រួមមានចិនជប៉ុនកូរ៉េខាងត្បូងឥណ្ឌានិងសហរដ្ឋអាមេរិកចំណែកឯកក្រុមទី2នៃប្រទេសនិងដៃគូអភិវឌ្ឍន៍ឯកមេករួមមានអ៊ីស្រាអែលនូវេសៃឡង់បូកថែមទាំងអង្គការអន្តរជាតិនិងស្ថាប័នអន្តរជាតិផ្សេងផ្សេងទៀតសម្រាប់រំលឹកផងដែរថាឯកមេកគឺជាអង្គការនយោបាយសេដ្ឋកិច្ចនិងវប្បធម៌ក្នុងចំណោមប្រទេសក្នុងអនុតំបន់ទាំង5រួមមានថៃឡាវវៀតណាមកម្ពុជានិងមីយ៉ាន់ម៉ាឯកមេកត្រូវបានផ្ដុយផ្ដំគណិតបង្កើតឡើងជាលើកដំបូងដោយលោកថាក់ស៊ីនស៊ីណវត្រា នាយរដ្ឋមន្ត្រីថៃនៅក្នុងកិច្ចប្រជុំកំពូលអាស៊ានពិសេសស្ដេចពិសាសស្ដេចបានប្រមូលធ្វើឡើងនៅទីក្រុងបាងកកនៅថ្ងៃទី29ខែ মে សាឆ្នាំ2003